អង្គការ NASA ចេញសារព្រមានអំពីអាចផ្កាយដ៏ធំមួយដែលកំពុងតែហោះសំដៅមកកាន់ផែនដីយោងតាមការតំពួររបស់អង្គការ NASA បានឲ្យដឹងថាដុំអាចផ្កាយមួយដែលមានមុខកាត់ប្រហែលជា112ម៉ែត្រហោះក្នុងល្បឿនជាង 33,600 គីឡូម៉ែត្រនៅក្នុងមួយម៉ោងសំដៅមកកាន់ភពផែនដីរបស់យើងយ៉ាងណាក៏ដោយក្រោយការសិក្សានិងយកចិត្តទុកដាក់ពិនិត្យទៅលើដុំអាចផ្កាយមួយនេះវាបានផ្លាស់ប្ដូរទិសដៅរបស់វាហើយហើយវាទំនងជាហោះមកកៀកផែនដីរបស់យើងនៅក្នុងចម្ងាយជិតបំផុតនោះដល់ទៅ4លានគីឡូម៉ែត្រតាមការគណនារបស់អង្គការ NASA ប្រសិនបើដុំអាចផ្កាយនេះមិនផ្លាស់ប្ដូរគន្លងទិសដៅទេនោះវានឹងមិនប៉ះផែនដីទេប៉ុន្តែប្រសិនបើវាផ្លាស់ប្ដូរទិសដៅដោយកម្លាំងពិសេសណាមួយវាអាចប៉ះជាមួយនឹងភពផែនដីរបស់យើងយ៉ាងម៉េចអង្គការ NASA នឹងជួយដំណឹងប្រសិនបើមានការផ្លាស់ប្ដូរនៅក្នុងពេលបន្ទាប់អាចផ្កាយនេះត្រូវបានអ្នកវិទ្យាសាស្ត្ររបស់អង្គការ NASA ឲ្យឈ្មោះថា 2024JJ25 វាត្រូវបានរកឃើញដោយកែវយឺតអវកាស Pan-STAR 1 ដែលតាំងនៅលើកោះ Hawaii កាលពីថ្ងៃទី2ខែឧសភាឆ្នាំ2024ហើយចាប់តាំងពីពេលនោះមកអ្នកវិទ្យាសាស្ត្ររបស់អង្គការ NASA បានសិក្សាទៅលើដុំអាចផ្កាយនេះយ៉ាងយកចិត្តទុកដាក់ជាទីបំផុតអាចផ្កាយនេះនឹងហោះមកកៀកផែនដីបំផុតនៅក្នុងចម្ងាយ4លានគីឡូម៉ែត្រចំថ្ងៃទី4ខែកក្កដាឆ្នាំ2024អាចផ្កាយនេះមានសារៈសំខាន់ខ្លាំងណាស់សម្រាប់អ្នកវិទ្យាសាស្ត្រនៅលើផែនដីសិក្សាស្រាវជ្រាវអំពីវត្ថុធាតុនានាដែលហោះមកកៀកនឹងភពផែនដីរបស់យើងការសិក្សានេះនឹងធ្វើឲ្យយើងដឹងកាន់តែច្បាស់អំពីការវិវត្តប្រព័ន្ធព្រះអាទិត្យក៏ដូចជាភពនានាដែលបានកើតឡើងតាំងពីដំណាក់កាលដំបូងនៃប្រព័ន្ធព្រះអាទិត្យបើតាមអ្នកវិទ្យាសាស្ត្រអង្គការ NASA អាចផ្កាយ 2024JJ25 នេះមានកំណត់កំណើតប្រហែលប្រហែលគ្នាជាមួយនឹងកំណត់កំណើតនៃប្រព័ន្ធព្រះអាទិត្យរបស់យើងដែរចាប់តាំងពីថ្ងៃដែលវាត្រូវបានគេរកឃើញនៅថ្ងៃទី2ខែឧសភាឆ្នាំ2024មន្ទីរពិសោធន៍ Jet Propulsion របស់អង្គការ NASA ហៅកាត់ JPL បានតាមដានដំណើររបស់វាយ៉ាងយកចិត្តទុកដាក់លម្អិតរបស់វាមានកំណើននៅពេលដែលវាធ្វើដំណើរកាន់តែគៀកមកភពផែនដីរបស់យើងហើយអង្គការ NASA បានប្រើប្រាស់បច្ចេកវិទ្យារ៉ាដាដ៏ទំនើបនៅក្នុងការគណនានិងអង្កេតទៅលើដំណើររបស់វាធ្វើយ៉ាងណាធានាថាគេអាចតាមដានឲ្យចប់ពីលម្អិតហើយនិងទិសដៅរបស់វាពិភពលោកកំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះអាចផ្កាយ 2024JJ25 នេះនឹងចង់ដឹងពីលទ្ធផលនៃការសិក្សាទៅលើដុំអាចផ្កាយនេះក៏ដូចជាផលប៉ះពាល់ផ្សេងៗមកលើភពផែនដីចំណែកឯអង្គការ NASA នៅលើការតំពួររបស់ខ្លួននឹងធ្វើការអាប់ដេតព័ត៌មានជាបន្តបន្ទាប់ស្ដីអំពីការប្រែប្រួលនៃដុំអាចផ្កាយមួយនេះដើម្បីឲ្យមហាជនបានដឹង។